الحمد لله رب العالمين ولا عدوان إلا على الظالمين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد السلام عليكم ورحمة الله تعالى وبركاته اللهم علمنا ما ينفعنا وانفعنا بما علمتنا إنك أنت العليم الحكيم ពុំអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់នៅក្នុងមេរៀនរបស់យើងបន្តអំពីស្ដីអំពីការរៀបចំសាកសពនៅក្នុងសាសនាអ៊ីស្លាមគឺយើងចូលដល់ចំណុចដែលនិយាយថាពេលដែលយើងបញ្ចូលសាកសពទៅក្នុងភ្នោនេះតើត្រូវបញ្ចូលតាមទិសណានេះគឺជាអ្វីដែលអ៊ូឡាម៉ាបានលើកឡើងព្រោះមានការណែនាំពីច្បាប់តើតើនៅបញ្ហាការបញ្ចូលសាកសពមានន័យថាពេលដែលយើងលើកសាកសពផ្សេងទៅដល់ភ្នោហើយនេះពេលដែលយើងផ្សេងទៅដល់ភ្នោហើយនោះគឺអ្នកដែលផ្សេងទៅនេះពេលណាដែលគាត់មិនទាន់ដាក់សាកសពចុះដល់ដីទេដាក់ពីស្មារបស់គាត់ដល់ដីទេណាអ្នកដែលអមដំណើរនឹងគឺនៅក្នុងសុណះរបស់នប៊ីអត់ទាន់ឲ្យអង្គុយទេត្រូវឈរសិនរហូតដល់ពេលមួយយប់នឹងដាក់លើកដាក់ពីស្មារបស់អ្នកផ្សេងដល់ក្រោមបើយើងចង់អង្គុយចាំយើងអង្គុយពេលដែលយើងបញ្ចូលសាកសពនេះអ៊ូឡាម៉ាបានលើកឡើងថាទោះបីជាយើងបញ្ចូលផ្នែកខាងជើងមានន័យថាពេលដែលយើងទម្លាក់ចូលទៅអ្នកនៅក្នុងកូបូនឹងចាំត្រោនឹងជើងមុនក៏បានក្បាលមុនក៏បានឲ្យតែស្រួលសម្រាប់គាត់ឬក៏មកស្មើមកមានន័យថាបើយើងបញ្ចូលសាកសពពីទិសខាងលិចមានន័យថាយើងឈរនៅលើដីដែលនៅក្រោមនៅលើលៀងលហាត់នឹងពេលខ្លះអ្នកខ្លះគាត់ហាមដោយសារអីខ្លាចពិបាកលៀងលហាត់ភាកច្រើនគាត់បញ្ចូលតាមនឹងទេអញ្ចឹងមានន័យថាគ្រប់ទិសទាំងអស់ឲ្យតែយើងស្រួលចំណុចណាយើងដាក់បញ្ចូលទៅបានឲ្យតែអ្នកនៅខាងក្រោមដែលចូលក្នុងកម្ពស់នោះមាន2អ្នកទៅអ្នកខ្លះមាន3អ្នកក៏មានដែរអាចថា3អ្នកឬក៏2អ្នក2អ្នកឡើងនេះតិចបំផុតគឺ2អ្នកពីព្រោះមួយយ៉ាត់ត្រូវការត្រោបន្តគ្នានេះណាបន្តគ្នាទៅអញ្ចឹងការបញ្ចូលនេះគឺយើងចូលទិសខាងណាក៏បានដែរឲ្យតែវាងាយស្រួលសម្រាប់អ្នកដែលរៀបចំនេះឯងពេលដែលយើងដាក់មួយយ៉ាត់ចូលទៅក្នុងលៀងលហាត់ពេលដែលដាក់ចូលនេះគឺសុណះរបស់នប៊ីយើងគឺត្រូវសូត្រទៅអើថាប៊ីស្មីលឡាហ៍អាឡាមីលាទីរ៉ាស៊ូលឡាហ៍ពេលដែលអ្នកដាក់ហ្នឹងណាពេលដែលអោបមួយយ៉ាត់3មួយយ៉ាត់បញ្ចូលបដាហ្នឹងសូត្រប៊ីស្មីលឡាហ៍អាឡាមីលាទីរ៉ាស៊ូលឡាហ៍អញ្ចឹងអ្នកដែលរៀបចំហ្នឹងចាំបានទៀមទីឲ្យអ្នកដែលរៀបចំជាអ្នកដែលចេះដឹងខ្លះប្រការសុណាត់ដែលត្រូវសូត្រកន្លែងណាកន្លែងណាហាមកន្លែងណាអីហើយជាការដាស់តឿនរំលឹកទាំងអស់សម្រាប់ទាំងអស់គ្នាផងដែរថាពេលដែលដាក់ជាមយិតចាប់ផ្ដើមដាក់មយិតចូលនេះទៀមទាការស្ងៀមស្ងាត់ការសំឡេងឬក៏យើងតម្រូវការសំឡេងដែលយើងត្រូវការយកអ្វីអ្វីមួយហ្នឹងគឺអាចបានប៉ុន្តែអ្នកដែលចូលរួមទាំងអស់ហាមកុំស្រែកគេថាផ្សែកបន្តគ្នាសំឡេងខ្លាំងខ្លាំងវាអត់មែនអត់មែនតម្រូវធ្វើជាងនេះមិនទាំងលើកលែងតែអ្នកដែលត្រូវចាំបាច់ដែលគាត់ត្រូវនិយាយថាហុចអានេះឲ្យគាត់ផងឬក៏ហុចអានេះឲ្យគាត់ផងដើម្បីគាត់បាទកលមួយយ៉ាត់ដុំដីដុំអីមិនកលមានឬគឺជាអានឹងបានប៉ុន្តែដល់ទាំងអស់គ្នាបំលើសំឡេងគឺមិនមែនស្ថិតនៅក្នុងប្រការមួយល្អទេប្រការមួយល្អទេអញ្ចឹងពេលដែលដាក់ចូលនេះគឺយើងត្រូវតែដាក់មួយយ៉ាត់ហ្នឹងគឺលឺឧទាហរណ៍ថាមួយយ៉ាត់ហ្នឹងយើងផ្អៀងមួយយ៉ាត់ផ្ងាអញ្ចឹងបើយើងផ្អៀងទៅសម្ដៅលៀងលហាត់នៅខាងនេះយើងដាក់បាត់មិនទៅហើយចំណងដែលយើងចងខាងលើពេលដែលយើងកាហ្វាននេះចងផ្នែកខាងឆ្វេងនេះគឺបធូចំណងនឹងឯងបធូខាងនឹងឯងមិនមែនលាមុខមួយយ៉ាត់ទេ
ការលាមុខមួយយ៉ាត់រហូតដល់ឲ្យមួយយ៉ាត់នឹងយកចំមុះរបស់មួយយ៉ាត់នឹងទៅឲ្យប៉ះដីឬក៏យកជើងនឹងចុចម្រាមលើដីលាត់មានន័យថាយកកាហ្វាន់នឹងចេញដើម្បីឲ្យជើងសល់ជើងមួយយ៉ាត់ទៅទេឲ្យប៉ះនឹងដីឬក៏ចំមុះនេះឲ្យប៉ះនឹងដីគឺមិនមានបង្ហាញថាឲ្យធ្វើដូចនេះទេគ្រាន់តែជាការលើកឡើងថាឲ្យមានការបន្ធូរចំណងតែប៉ុណ្្នឹងឯងអានេះជានៅក្នុងថាក្នុងសុណាហរបស់នប៊ីយើងមូហាម៉ាត់សាឡាមគឺដូចនេះឯងអញ្ចឹងមានន័យថាអ្វីដែលយើងដាក់ចូលទៅតាមសុណាហរបស់នប៊ីយើងចង់គោរពតាមផ្លូវច្បាប់អ៊ីស្លាមគឺត្រូវតែធ្វើទៅតាមច្បាប់អញ្ចឹងអ្វីដែលយើងធ្វើតគ្នាឲ្យបើសិននេះវាអត់មានលក្ខណៈច្បាប់ទេក៏បីយើងផ្អាកធ្វើព្រោះវាអត់ចំណេញវាអត់មានអីចំណេញទេតែវាមានតែការខាតព្រោះអ្នកដែលឬក៏អ្នកដែលធ្វើបន្តឲ្យយើងមើលពីចំនួននប៊ីយើងមកនោះគឺมันបានលាមុខមួយយ៉ាត់ទាំងអស់នោះទេលាមុខមួយយ៉ាត់ទាំងអស់ទេហើយដូចគ្នាដែរក៏ជាការដាស់តឿនរំលឹកសម្រាប់ទាំងអស់គ្នាផងដែរថាអ្នកខ្លះពេលដែលមួយយ៉ាត់ដាក់ចូលទៅដល់លៀងលហាត់នេះគាត់តែងតែស្រែកប្រាប់ញាតិមិត្តរបស់គាត់ញាតិសន្តានរបស់គាត់ថាសូមមើលមុខមួយយ៉ាត់ចុងក្រោយទៅទាំងអស់នេះក៏មិនមែនជារឿងមួយដែរមាននៅក្នុងច្បាប់ដែរអ្នកខ្លះរហូតដល់ថតមួយយ៉ាត់នឹងគឺមិនមែនជាការមួយល្អទេជាការងាយនាំរបស់អ៊ុលម៉ាថាអត់ទេវាអត់មានអីចំណេញទេវាអត់មានអីចំណេញទេអញ្ចឹងមានន័យថាការធ្វើដូចនេះมันបង្ហាញថាយើងស្អប់មួយយ៉ាត់ដែលជាបងជាប្អូនជាសាច់ញាតិមែនទេប៉ុន្តែវាជាលក្ខណៈច្បាប់ជាលក្ខណៈច្បាប់ណាជាលក្ខណៈច្បាប់ពេលដែលយើងគ្រប់ដាក់មួយយ៉ាត់ចូលហើយនៅក្នុងសុណាហរបស់រ៉ាស៊ូលុល្លាហ៍សាឡាឡាមគឺយើងមិនបិទមាត់លៀងលហាត់ចឹងការបិទមាត់លៀងលហាត់នេះក៏ឧលមាខ្លះបានឲ្យប្រើដុំអិតលាបានអោតទីនដុំអិតរបស់យើងហ្នឹងគឺនៅប្រទេសមួយចំនួនគេប្រើដុំអិតគេរៀបដុំអិតហ្នឹងដើម្បីបិទអាមាត់លៀងលហាត់ហ្នឹងហើយបន្ទាប់មកបានគេដាក់ដីចូលតែតំបន់របស់យើងនេះគឺយើងប្រើក្តារគឺអត់មានអីខុសទេការប្រើក្តារណាប្រើក្តារគឺយើងប្រើទៅដោយសារយើងដាក់ដុំអិតវាអត់ជាប់ចឹងយើងប្រើក្តារចឹងប្រើក្តារនេះគឺធម្មតាបើដុំអិតពេលណាដែលវាគេជីកក៏បោចាស់ទៅវាចំអាចាស់ហ្នឹងវានៅសល់ដំណិនគឺយកមកប្រើទៀតណែអត់មានអីខុសទេប៉ុន្តែបើយើងប្រើក្តារគឺវារលីអស់ហើយគេទៅជាដីអញ្ចឹងកន្លែងនេះគឺជាពេលដែលយើងដាក់ចូលហើយយើងដាក់បិទមាត់លៀងលហាត់អីហើយនេះយើងឃើញតែតែងតែបងប្អូនរបស់យើងតែងតែកាច់មេឈើមកដើម្បីសួរបន្លោះហ្នឹងកុំឲ្យដីហ្នឹងវាធ្លាក់ចូលទៅប៉ះមួយយ៉ាត់អានេះគឺអត់មានអីមួយខុសទេព្រោះសិតតែជារបស់ដែលអត់មានតម្លៃអីហួសហេតុទេអញ្ចឹងក្រោយពីនោះហើយគឺយើងសង្កេតឃើញថាអ្វីដែលនប៊ីលោកធ្វើឲ្យមើលនោះណាគឺលោកឈរនៅមាត់អំពីដែលដាក់ដីហើយអស់ណាពេលដែលដាក់មួយយ៉ាត់ចូលលៀងលហាត់ហើយដែលពេលវេលាដែលយើងត្រូវបោះដីចូលនោះគឺលោកដែលឈរហ្នឹងគឺលោកតែងតែក្បង់ដីហ្នឹង3កំបងបោះចូលទៅមុននឹងការប្រើជាប់ប្រើបកីអីហ្នឹងគឺគេបោះអ្នកដែលទៅរួមនឹងចូលនឹងក្បង់ដីបោះចូលលើ3កំបងសិនប៉ុន្តែអ្វីដែលយើងតែងតែឃើញថាខុសគឺកន្លែងហ្នឹងគឺយើងអត់អនុវត្តទេអត់អនុវត្តទេគឺចាប់ផ្ដើមកាយដីបញ្ចូលតែម្ដងជាយើងខ្វះចន្លោះកន្លែងនេះឯងទទួលស្គាល់ថាជាការខ្វះចន្លោះអញ្ចឹងពេលដែលយើងដាក់កាយដីចូលនេះគឺយើងចូលទៅដាក់ដីចូលទៅអញ្ចឹងការដាក់ដីចូលហើយមានន័យថាកបរៀបចំហើយអស់លើកពូនវាមកចំអាមដូចនិយាយខាងដើមតកតូននឹងបញ្ហាទីភ្នោតម្រងនៃការដាក់ដីលើភ្នោនេះឲ្យកពស់មកចំអាមនេះក្រោយពីការងារនឹងចប់សពគ្រប់អស់ហើយក្នុងសុណាហរបស់នប៊ីមាគីរបស់នប៊ីយើងមូហាម៉ាត់សាឡាមគឺលោកធ្វើឲ្យមើលគឺលោកឈរនៅនឹងភ្នោហ្នឹងអ្នកខ្លះគឺលើកឡើងថាគឺយកជើងហ្នឹងចុចទៅលើអាដីជាប់នឹងភ្នោដែលពូនហ្នឹងណាដាក់ជើងរបស់ហ្នឹងទៅហើយលោកបានរាយរ៉ាប់ប្រាប់សាហាបត្តិរបស់លោកគឺថានៅក្នុងហាឌីសរបស់លោកនៅក្នុងប្រសាសន៍របស់នប៊ីយើងមួយថា
អស្តាហ្វីរូលីអខីគុំវ៉ាស្អាលូលហ៊ូអត់តស្បីតហ្វអិនណហ៊ុលអានយុសអលមានន័យថាចូលពួកអ្នកទាំងអស់គ្នាសុំការអភ័យទោសពីអល់ឡោះជាម្ចាស់ឲ្យពុះមួយរបស់អ្នកមានសម្ដៅទៅលើមយិតដែលស្ដាប់នេះហើយសុំពីអល់ឡោះទៀតឲ្យគាត់នឹងមានលំនឹងក្នុងការឆ្លើយនៅសំណួរព្រោះបន្តិចទៀតគេសួរអញ្ចឹងមានន័យថាមយិតគ្រប់រូបមានតួនាទីមានវណ្ណៈប៉ុន្មានក៏ដោយក៏ត្រូវឆ្លងកាត់សំណួររបស់មឡាអ៊ីកាត់ដល់អល់ឡោះបញ្ជាមកដែរត្រូវតែឆ្លងកាត់អញ្ចឹងមានន័យថាការសុំនេះសំខាន់ណាស់យើងមិនពួកយើងចង់ជួយមយិតឲ្យរួចពីអាសាបរបស់អល់ឡោះជាម្ចាស់អញ្ចឹងបើសិនជាម្នាក់នៅរងចាំរហូតដល់កបោឲ្យទូអើឲ្យទៀតបើសិនជាអល់ឡោះទទួលយកនៅពេលនោះអល់ហាំឌុលឡាគាត់នឹងឆ្លើយរួចព្រោះយើងមិនប្រកាសថាឆ្លើយរួចទេហើយដែលជាពិសេសអ្នកដែលអាម៉ាល់មិនពេញលេងខ្វះមុខខ្វះក្រោយហើយមានម៉ាក់សៀតច្រើនគឺលំបាកក្នុងការឆ្លើយនៅសំណួរដ៏តិចតួចហើយខ្លីនៅណាជាម្ចាស់របស់អ្នកតើសាសនារបស់អ្នកជាសាសនាអីហើយអ្នកដែលអល់ឡោះតែងតាំងក្នុងចំណោមអ្នកឯងនៅធ្វើជារ៉ាសូលនឹងជាអ្នកណាពេលខ្លះប៉ុណ្ណឹងគេថាឆ្លើយរួចគឺអត់ទេណាការភ័យខ្លាចនេះធ្វើឲ្យមិនអាចឆ្លើយមិនអាចនឹកឃើញអ្វីបាននោះទេប៉ុន្តែសម្រាប់អ្នកដែលមានអាម៉ាល់នៅក្នុងខ្លួនគឺភាពនឹងណរបស់គេគឺมันមានអ្វីមួយមករំខានគេទេដូច្នេះពេលវេលានោះហើយជាពេលវេលាដែលល្អហើយយើងក៏សង្កេតឃើញផងដែរថាពេលវេលាដែលល្អនេះមនុស្សមួយចំនួនអត់នៅរងចាំទេគាត់អត់មានធុរៈអីក៏ដោយក៏ប៉ុន្តែមិនមែនជាទម្លាប់របស់គាត់ក៏ពោឲ្យចង់ចាប់ដើមហើយបានគាត់ទៅគឺអត់ទេគឺដឹងថាពេលហើយទៅក៏ពោមិនទាន់បានអីផងគឺទៅណាអញ្ចឹងមានជាការខាតដែលគាត់ចង់ជួយនោះគឺជួយអត់បានកន្លែងនេះជាកន្លែងមួយដែលល្អចឹងទៀមទីឲ្យពុំមួយអ៊ីស្លាមយកចិត្តទុកដាក់ចំពោះបញ្ហាទាំងអស់នេះព្រោះអានេះគឺជាការប្រើរបស់ច្បាប់សាសនាអ៊ីស្លាមតាមរយៈរសូលរបស់យើងគឺនបីយើងមូហាម៉ាត់សាសឡាមហើយយើងក៏មានបំណងចង់ជួយមយិតផងដែរចឹងពេលវេលានេះហើយជាពេលវេលាដែលយើងត្រូវជួយណាជួយហើយវាគ្មានអ្វីផ្សេងក្រៅពីការសុំទៅអើប៉ុណ្ណឹងទេណាពុំអើប៉ុណ្ណឹងទេដូចជាការសូត្រហ្វាទីហាឬក៏សាសូត្រអីពីកូរ៉ាននៅលើកូបោអត់មានច្បាប់ប្រើទេអត់មានទេអ្វីដែលច្បាប់ប្រើយើងនាំអ្នកធ្វើទៅប៉ុន្តែផ្ទុយទៅវិញមួយចំនួនបងប្អូននេះមួយចំនួនអ្វីដែលអត់មានច្បាប់ប្រើនាំគ្នាធ្វើប៉ុន្តែដល់អាច្បាប់ប្រើនេះនាំគ្នាបោះបង់អញ្ចឹងយើងដើរផ្ទុយយើងដើរផ្លុយអញ្ចឹងមានន័យថាកាលណាយើងដើរផ្ទុយពីច្បាប់វាអត់មានអីចំណេញទេវាមានតែការខាតយើងសួរខ្លួនឯងមើលយើងដើរផ្ទុយពីច្បាប់តើមានអីចំណេញអត់ទេមានតែគ្រោះថ្នាក់តែប៉ុណ្ណោះឯងដូច្នេះអ្វីដែលជាការដាស់តឿនរំលឹកសម្រាប់ទាំងអស់គ្នាអ្វីដែលមាននៅក្នុងច្បាប់នាំគ្នាប្រឹងប្រែងធ្វើហើយអ្វីដែលគ្មាននៅក្នុងច្បាប់គឺយើងបោះបង់វាទៅព្រោះអានោះគឺមិននាំឲ្យយើងចំណេញទេហាសាវ៉ាសលឡោះណាប៊ីយានាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសហាប៊ីអ៊ីជម៉ាអ៊ីនសាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុហ៊ូ